ដោយសម្ដេចមានប្រសាសន៍ថាអភិបាលក្រុងត្រូវសិក្សានិងវិភាក្សាជាមួយម្ចាស់ដីឯកជនដើម្បីរៀបចំកសាងផ្លូវតភ្ជាប់តំបន់ព្រៃប្រាទៅកាន់ផ្លូវជាតិលេខ1ដែលការសាងសង់ផ្លូវនេះនឹងជួយដល់ការលើកកម្ពស់តម្លៃដីធ្លីនិងការអភិវឌ្ឍនៅតំបន់នោះផងដែរសម្ដេចថាប្តីហ៊ុនម៉ាណែតបានបន្ថែមថារាជរដ្ឋាភិបាលគ្មានគម្រោងលើករាជធានីភ្នំពេញទៅកាន់តំបន់ណានោះទេគឺយើងបានរើរាជធានីភ្នំពេញជាច្រើនដងរួចហើយប៉ុន